អបអរសាទរដល់កូនចៅដែលកើតឆ្នាំជូតឆ្នាំជូតក៏ជាកំពូលឆ្នាំដែលរាសីឡើងចាប់ពីថ្ងៃ12ខែមករាឆ្នាំ2026នេះតទៅដែរចឹងអ្នកដែលកើតឆ្នាំជូតអបអរសាទរណាស់លេខសំណាងលេខ226ពណ៌សំណាងពណ៌ខៀវអ្នកដែលកើតឆ្នាំជូតលេខសំណាងលេខ226ពណ៌សំណាងពណ៌ខៀវរាសីឡើងខ្លាំងណាស់ពីខែ12នេះពីថ្ងៃ12ខែ1នេះទៅរាសីឡើងខ្លាំង ឆ្នាំជូតតបងប្អូនកុំភ័យពេលដែលលឺរាសីឡើងខ្ញុំរំភើបញាប់ញ័រជាងបងប្អូនដែលអ្នកកើតឆ្នាំជូតទៀតព្រោះថាប្រហែលឆ្នាំចុងក្រោយនេះអ្នកកើតឆ្នាំជូតរាសីធ្លាក់ធ្លាក់ខ្លាំងមែនទែនណាបាទចឹងកិច្ចការងារចំនួនជួញដូរមិននិយាយឲ្យរលាយហិនហោចឲ្យម្នាក់ម្នាក់រត់ទៅពុទ្ធោណារងថ្ងៃរស់ដោយកម្លាំងចិត្តបើរស់ដោយកម្លាំងកាយបែបទៅលុតទឹកស្ពានទៅធ្វើអត្តឃាតបាត់ហើយគូវេទនាជីវិតហ្នឹងណាបាទប៉ុន្តែដំណាក់កាលដែលយើងលំបាកដំណាក់កាលដែលយើងកើតទុកនៅសិតជាមេរៀនព្រោះកាលមុនយើងមានយើងបានយើងជួយគេយើងយកអាសាគេ យើងលះបង់ដើម្បីគេដល់ពេលដែលយើងកំពុងតែលំបាកកំពុងតែវេទនាសួរថាតើមានបុគ្គលណាគេមកជួយយើងទេបាទអ្នកកើតឆ្នាំជូតដល់បងប្អូនណាក្បាលមួយទូលផែនដីបាទក្បាលមួយទូលផែនដីតែឯងមានរឿងគិតម្នាក់ឯងដោះស្រាយម្នាក់ឯងលំបាកម្នាក់ឯងវេទនាម្នាក់ឯងកើតទុក្ខម្នាក់ឯងរឹងមាំពេកបាទរឹងមាំពេកទៅចិត្តឈួតទៅម្នាក់ម្នាក់អ្នកកើតឆ្នាំជូតណាបាទពិបាកណាស់វេទនាណាស់មានអ្នកណាគេមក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 ជួយយើងអត់អត់មានទេប៉ុន្តែបើគេកើតទុក្ខយើងជួយគេគ្រប់គ្នាអ្នកកើតឆ្នាំជូតណាស្រឡាញ់បងប្អូនស្រឡាញ់កូនក្មួយយកអាសាមិត្តភក្តិអ្នកដទៃប៉ុន្តែដល់ពេលយើងពិបាកយើងវេទនាសួរថាតើមានបុគ្គលណាដែលគេមើលឃើញពីតម្លៃនៅក្នុងការលះបង់របស់យើងទេចម្លើយឆ្លើយថាអត់ទេណាកុំសង្ឃឹមដួលណាងើបនងទៅណាដូចខ្ញុំតែងតែនិយាយចឹងណាបើដើរដើរដួលព្រុសកុំច្រឡឹងឆ្វេងច្រឡឹងស្ដាំមកគ្មានអាណាគេមកជួយលើកទេ លមៀលទៅរកកន្លែងសមត្ថភាពទៅចាំមានកម្លាំងងើបខ្លួនឯងទៅណាគ្មានអាណាគេមកជួយលើកជាង